សួស្តីខ្ញុំបាទហ៊ីដុល្លាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនក្នុងការដាក់ description ហើយនឹង tag ក្នុងបង្កើត playlist អូខេសួរថាហេតុអ្វីបានជា YouTube របស់យើងហ្នឹងភាគច្រើនគេ search អត់ឃើញ search អត់ឃើញមានមូលហេតុច្រើនក្នុងការដែល search អត់ឃើញទី1ពាក់ព័ន្ធនឹង title របស់យើងនេះអូខេ title យើងហ្នឹងតើវាស៊ីជាមួយនឹងវីដេអូអត់ហើយ title យើងសរសេរត្រូវឬខុសចឹងមកអូខេនេះខុសចឹងយើងអាច click ពីចឹងមកតោះមកទៀត keyword ដែលត្រូវប្រើក្នុង tag នេះណា tag នេះជាចំណុចសំខាន់មែនតើដែលអ្នកនរនេះត្រូវតែយល់ដឹងឲ្យច្បាស់ឧទាហរណ៍ថា how to create multiple new blogger address ចឹងគឺថាតើធ្វើម៉េចបង្កើត blogger ច្រើនក្នុងពេលតែមួយណាឧទាហរណ៍ថាខ្ញុំបង្កើតក្នុងវីដេអូនេះបង្កើត blogger នេះឧទាហរណ៍បង្កើត blogger 3-4 ច្រើនមែនតើដែលបង្កើតហើយធ្វើម៉េចឲ្យគេ search ថាយើងឃើញវីដេអូហ្នឹងណាទី1ណោះនេះត្រូវ copy ម្ដងមកពាក្យអំពាក្យចេះ title វាយើងណាអត់ copy ម្ដងតែជួចេះផាសចូលទេណាអត់ផាសចឹងទេអញ្ចឹងគេពិបាក search អញ្ចឹងត្រូវ search ម្ដងមកពាក្យម្ដងមកពាក្យចេះណា search ម្ដងមកពាក្យម្ដងមកពាក្យអញ្ចឹងណា search ម្ដងពាក្យអំពាក្យអញ្ចឹងហើយបន្តមកទៀតនៅក្នុង description ណោះនេះត្រូវទៅ say នេះ description ណាតើទៅ say description ខ្លះឲ្យតពាន់នឹង blogger ហ្នឹងនេះអូខេណានេះ YouTube ណាអាយ YouTube វាពាក់ព័ន្ធ YouTube ណា YouTube តែម្ដងទៅ blogger អមមានពាក់ព័ន្ធ YouTube យើងដកចេញហើយដល់ឡើយនេះដាក់ថា YouTube blogger វិញ BL blog ណាហើយ description page យើងអាចទៅ share ទុកនេះអូខេបើពាក់ព័ន្ធនឹង blog យើង copy blog ដាក់ចូលណាយើង set អត្តន័យពាក់ព័ន្ធផ្សេងគ្នានេះ blog គឺពាក់ព័ន្ធ blog តែម្ដងណាហើយយើងអាចក៏ recommend គេមើលវីដេអូផ្សេងផ្សេងទៅទៀតពាក់មិនមែនជា blog ឬក៏ YouTube ក៏បានដែរប៉ុន្តែជាវីដេអូ YouTube នេះក្នុង YouTube ទៅដែរដែលគេអាចណែនាំគេឲ្យសិក្សាបាននេះគឺ blog ណាពាក់ព័ន្ធនឹង blog មេរៀន blogger ហើយ YouTubeអញ្ចឹង description ហ្នឹងយើងត្រូវសរសេរចេះណាសាយអញ្ចឹងក៏បានឬក៏យើងសរសេរណា blog is free for everyone and we canCreate many blog in one email address. Nah, many blog. អញ្ចឹង blog ហ្នឹងប្រហែលជា50 blog អីយើងអាចបង្កើតបានក្នុង user តែមួយអូខេចឹង in this video you will know how អញ្ចឹង like description ហ្នឹងនេះត្រូវ share ពាក់ព័ន្ធនឹងអត្ថបទរបស់យើងអត្ថបទនៅក្នុងពាក់ព័ន្ធ related ជាមួយនឹង video ដែលយើងធ្វើណាអូខេចាំខ្ញុំធ្វើការសរសេរឲ្យពាក់ព័ន្ធជាមួយអត្ថបទហ្នឹងសាក់ពាក់ព័ន្ធនៅក្នុងវីដេអូផងណា Blog is free for everyone and we can create many blog in one email address In this video you will know how to create blog create new blog and share videofrom YouTube to the blog ប៉ឹងមកបានហើយតាមទីអ្នកនរបង្កើត playlist ណា playlist នេះខ្ញុំបង្កើត playlist រួចហើយនេះពាក់ព័ន្ធ blog ខ្ញុំដាក់ចូលក្នុងកាន blog នេះបើ create ធំ create new ទៅយើងអាច create បានណាអូខេយើង create blog តាមទីពាក់ព័ន្ធ monetize គឺយើង click ទាំងអស់មកណា monetize
តោះមកទៀតនេះគឺ blog people and blog អញ្ចឹងខ្ញុំអាចដាក់កន្លែងនេះទៅជា science and technology បានហើយ record today ក៏បានដែរយើងចង់ដាក់ today record ក៏បានណាអានេះគឺ user license ហ្នឹងយើងអត់ដូរទេដាក់ដែរហើយ embed code ហ្នឹងខ្ញុំដកហើយព្រោះពេលខ្ញុំធ្វើការ share ទៅកាន់Facebook វានឹងធ្វើឲ្យ show រូបភាពធំធំនេះបានមកបានហើយយើងចូល basic វិញតោះមកទៀតធ្វើការតោះវាយើងបាន 100% ហើយធ្វើការ public តែម្ដងអញ្ចឹងនេះពាក់ព័ន្ធនឹងអានេះគឺយើងត្រូវសរសេរវាបើសិនជាមានពាក់ព័ន្ធ YouTube យើងអាច copy វាយក YouTube ឬក៏ share new blog create new blog អញ្ចឹងអានេះគឺជា create new blog ពាក់ព័ន្ធវីដេអូហ្នឹងយើងចាំដាក់អស់ keyword ណាកុំទេ free blog យើងអាចដាក់ free blog free free blog តោះមកទៀត blogspot នេះពាក្យវាច្រើនអត់មាន blogger blogspot blog free blog នេះ blog many blog ចាំតើថា many blog ណាយើងបន្តពី multi blog ហើយអត់ many blog ហើយ share វីដេអូនេះ share វីដេអូព្រោះក្នុងមាន share ដែរណា from YouTubeYou can create many blog blog address ណាយើងអាចដាក់ blog address blog address មានអីទៀតអញ្ចឹងវាច្រើននៅក្នុង Facebook page អឺសំដៅក្នុង blog អាក្នុង YouTube ហ្នឹងយើងអាចដាក់ keyword ច្រើនណាដើម្បីឲ្យគេស្ទើចនៅក្នុងវីដេអូរបស់យើងស្ទើចមកដឹងតែម្ដងហើយយើងក៏អាចដាក់ thumbnail នេះត្រូវ design thumbnail ហ្នឹងឲ្យស៊ីជាមួយនឹងវីដេអូរបស់យើងដើម្បីគេឃើញមកថាអូអាហ្នឹងគេធ្វើដើម្បីអីណាវីដេអូហ្នឹងបង្ហាញវាអីអញ្ចឹង keyword គឺសំខាន់មែនតើក្នុងការឲ្យគេស្ទើច keyword របស់យើងតើវីដេអូហ្នឹងពាក់ព័ន្ធនឹងអីហើយកុំឲ្យខុសណាកុំឲ្យខុសឧទាហរណ៍ថាយើងធ្វើពី blog មិនតែយើងទៅដាក់ InDesign Illustrator ឬក៏ខុសដែរណាអាកន្លែង keyword ហ្នឹងក៏ខុស policy របស់ YouTube ដែរអញ្ចឹងយើងដាក់ថ្មីឲ្យដូចនឹងវីដេអូជាមួយនឹង title ជាមួយនឹង keyword នេះឲ្យត្រូវគ្នាអញ្ចឹងទៅអាចវីដេអូ YouTube របស់យើង rank កាន់ខ្ពស់ហើយវាអាចមាន view ច្រើនចូលមើលណាអូខេយ៉ាងច្រើនជាងនឹងក៏បានសំខាន់យើងរកនឹកពាក្យអានឹកពាក្យដែល keyword នោះបានច្រើនក៏យើងបានច្រើនដែរញូ how to create multi blogger multi blogger address in oneemail user in one email address blogger how to create multi for blogger in one อันนี้ก็เธอใส่เปียทมทมใช่ไหมสู่จะสู่เสยนะ email addressHow to create multiple blogger How to create many blogger យើងដាក់ multiple ក៏បានដាក់ many ក៏បានដាក់ many ហ៎ many How to create many blogger in one email address អញ្ចឹងក៏បានโอเคហើយយើងក៏អាចដាក់ copy ចេះមក many blogger ចេះមក copy អាពាក្យពីរជាប់នេះ many blogger one email address โอเคអានមួយ address នេះឬក៏ជា email address ឬក៏ជា email address យើងសេពាក្យពីរជាប់គ្នាចេះមកក៏បានដែរណា search PBS យើងឆ្លាស់មិនក៏បានដែរសំខាន់ឲ្យវាឲ្យតពាក្យនៅក្នុងក្នុងហ្នឹងព្រោះគេឲ្យគេ search មកពាក្យហ្នឹងនៅជាប់ជាប់គ្នាស្រួល search ណាវាច្រើន create many how to create many blogger in
nó sập khăn vì ao chụp chế máu vì bàn ok in one email address ok bạn trả nè keyword mấy cái bàn từ lọc từ lần từ lọc từ lần lọc thiết mấy cái bàn này ok hãy dừng còn click public ok hãy dừng còn share tới share tới căn thằng nào nè share tới căn blogger phải dưới nè mình mình trả ơn ok rồi còn share tới căn cái lại nào mua cái bàn này nè tại vì nhóm áp share tới cái Twitter ok log in hả nhưng sẽ tới căn Twitter tạm đoàn ok đây sẽ căn Facebook của bạn đã ăn mặc sẽ tới căn sẽ tới blog hay Twitter ok ở cùng trang xin cảm ơn ở hiện nâng vô là việc đặt title đặt tag hay nâng vào category đảm bay ai kê search nó video bao dưỡng bàn lươn hay nâng ở rang video bao dưỡng căn đại minh ạ bởi dụ trang ở cùng trang